ែនដីនឹងមានអង្គ5ឥឡូវទេរឿងផែនដីឲ្យញោមស្ដាប់សំណុកចាំតើត្រឡប់ទៅផ្ទះវិញកូនចៅគេសួរយាយលោកប៉ាឡោគេទេវាអីទេពីផែនដីមែនស្រាផែនដីទេណាទេពីផែនដីតើផែនដីនឹងមានអង្គ5ទី1អង្គទី1របស់ផែនដីនរណានរណាក៏ដោយពង្រាយនៅរបស់ណាដែលគួរពេញចិត្តឬមិនគួរពេញចិត្តទាំងឡាយដូចជាក្លំច័ន្ទក្តីគ្រឿងក្រអូបក្តីលាមកក្តីម៉ូតក្តីស្គាល់ម៉ូតទេអូដឹងតែស្គាល់តើក៏ផែនដីនឹងឯងមិនសบายចិត្តហើយក៏មិនស្អប់ដែរនេះញាតិញោមអង្គទី2ផែនដីនឹងឯងប្រះចាកការប្រដាប់តតែងដោយគ្រឿងប្រដាប់និងគ្រឿងនឹងដោយគ្រឿងក្រអូបផ្សេងផ្សេងផែនដីអត់មានសៅលៀបទេណាញោមផែនដីក៏អត់មានក្រវិលអត់មានអាយ៉ាអត់មានខ្សែកដែរញោមដែរឃើញផែនដីមានក្រវិលទេផែនដីមានជាទេផែនដីមានលេលៀបទេអូចឹងស្រួលយល់ហ่ะឃើញចាប់ដើមយល់តិចតិចហ่ะឲ្យតែយល់ខ្លាំងអេវ៉ាំងឥឡូវហ่ะតើអង្គទី1ទេមិញអង្គទី2អង្គទី3ផែនដីគឺมันមានជាទីចន្លោះมันមានរន្ធมันមានជាប្រហោងបាទនេះតែផែនដីនៅជិតស្និទ្ធជាប់គ្នាតែមួយមិនមែននៅនេះដីនៅនោះទៀតដីអត់ទេទោះបីខ្ញុំចាស់ប្រហោងវាក៏ប្រហោងបោះដីដែរអាហ្នឹងវាអត់មានរស់ដាច់តែឡែកពីគ្នាទេវាមិនដូចទឹកហើយប្រេងទេទឹកហើយប្រេងវាអត់នៅស៊ីគ្នាតែផែនដីទោះចាស់ប្រហោងក៏វានៅជាប់គ្នាយ៉ាងដែរអង្គទី3ទី3អង្គទី4គឺផែនដីនឹងត្រត្រង់ຕົកនៅវត្ថុគ្រប់យ៉ាងដូចជាផ្ទះដើមឈើមនុស្សផ្ទះថ្មផ្ទះស្លឹកផ្ទះចុចចុចហើយបត្រមនុស្សអាក្រក់ក៏ផែនដីត្រមនុស្សល្អក៏ផែនដីត្រមនុស្សស្អាតក៏ផែនដីត្រមនុស្សអាក្រក់ក៏ផែនដីត្រចឹងអត់មានចិនណាយអង្គទី5ផែនដីនឹងឯងប្រះចាកនៅសេចក្តីត្រេកអរនឹងការគិតបៀតបៀនសัตว์ឲ្យលំបាកផែនដីអត់ដែលគិតឲ្យសัตว์លំបាកទេផែនដីហ្នឹងណាញាតិញោមអើយឮមិនសិនណាចឹងអត់ស្ដាប់ខោឲ្យឮមិនសិនឯណោះចុះអត់ខោក៏ស្ដាប់មិនសិនណោះក៏ស្ដាប់អញ្ចឹងហ៎ឥឡូវកុំស្ដាប់មិនសិនស្ដាប់លោកទេផែនដីអត់មានបៀតបៀនគេទេមិនត្រែកអមិនគិតដើម្បីបៀតបៀនសัตว์ទេអង្គទាំង5នេះគឺជាអង្គរបស់ផែនដីប៉ុន្តែក្នុងមលិនបញ្ហាមានលើកឡើងក្នុងន័យធរប្រៀបធៀបញោមក្នុងន័យមនុស្សដែលធ្វើរឹកដោយផែនដីមនុស្សដែលធ្វើចរិតរស់នៅដោយផែនដីដល់ណាហ៎មិញបាត់ធរដល់ណាហ៎ញោមទេវ៉ាំងទៅមកហ៎ចឹងប្រៀបធៀបថាមនុស្សយើងដោយផែនដីតែក្នុងន័យធរហ្នឹងលោកប្រៀបធៀបដោយម្ដេចដែលតែកទៅនៅរឿងអង្គ5យ៉ាងដូចជាផែនដីនេះ
ចង់រតនាព្រះអនុថែព្រះអង្គថាវរៈសីឡោជេនសវណ្ណៈគង់នៅវត្តតាំងកសាំងខាងត្បូងដើម្បីមេត្តារតនាបជាក្នុងអត្តន័យនឹងនៃការលើកឡើងនៃអង្គរបស់ផែនដីហើយនឹងការបញ្ជាក់ទីឧបមាទីហោរបស់ព្រះធម៌នៃព្រះដ៏មានវិភាកដែលຕົកដូចជាផែនដីនឹងមនុស្សនឹងដូចយ៉ាងម៉េចធ្វើយ៉ាងម៉េចអារម្មណ៍យ៉ាងម៉េចប្រព្រឹត្តយ៉ាងម៉េចគណៈសមរតនានិមន្តបជាតាមកាលគួរអនុមោទនីនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំប្រកករណាម្ចាស់សូមលំអត់លំអោនកាយវាចាចិត្តលើកំបងគង់អញ្ជលីគោរពនមស្ការបាយបង្គំចំពោះប្រជុំនៃរតនៈទាំងឡាយ3គឺព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាដ៏ជ្រាលជ្រៅពងពួកបំផុតនៅក្នុងលោកអំពីខ្ញុំព្រះករុណាសូមគោរពនមស្ការចំពោះព្រះមហាថេរគ្រូមណីបាឡោជួនកកដាដែលព្រះអង្គមានព្រះវត្តមាននៅលើក្រែធម្មេសនៈនាវេលាឱកាសនេះដោយសេចក្តីគោរពជ្រះថ្លាដ៏ជ្រាលជ្រៅពងពួកបំផុតអំពីខ្ញុំព្រះករុណាសូមគោរពនមស្ការចំពោះព្រះគុណចាស់គ្រប់ព្រះអង្គដែលបានស្ដាប់ឬសំឡេងពធទេសនានានាវេលាឱកាសនេះប្រគុនចាស់គ្រប់ព្រះអង្គដែលបានស្ដាប់ឬសំឡេងពធក្នុងនេតិអប់រំជីវិតតាមគន្លងពុទ្ធសាសនាដោយសេចក្តីគោរពជ្រះថ្លាដ៏ជ្រាលជ្រៅខ្ពង់ខ្ពស់បំផុតអំពីខ្ញុំព្រះករុណាហន្តេធរៈបពត្យមហាថេរចម្រើនសាធវោអលោកញាតិញោមពុទ្ធបរិស័ទប្រស្រីគ្រប់រូបបន្តបន្តអំពីការធ្វើបទនមស្ការដល់សង្ខេបបាត់បែបខ្លីមកប៉ុណ្ណេះនេះក៏តម្រូវត្រូវចាំខ្ញុំប្រកករណាអាត្មានឹងបានឱកាសទួនាទីនិងអរតនីនៅព្រះធម៌ដើម្បីសម្ដែងប្រគេននិងចែកជូនដល់បុគ្គលចាស់ក៏ដូចជាញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបបានជាទីសន្តាប់ទៅតាមបពតិស័យនៃព្រះធម៌ទេសនារៀងរៀងខ្លួនដោយអរលោកញាតិញោមពុទ្ធបរិស័ទដែលជាបញ្ញាធិការតាមបុណ្យក៏ដូចជាញាតិញោមពុទ្ធបរិស័ទក្នុងភូមិមាន10លើព្រមទាំងញាតិញោមពុទ្ធបរិស័ទដែលអញ្ជើញមកអំពីទីដតីនានាដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីបុណ្យគម្រប់ខួប100ថ្ងៃនេះវេលាឱកាសនេះបានសន្តាប់និងស្ដាប់នៅព្រះធរៈដីការបស់ព្រះមហាថេរគ្រូព្រះអង្គបានបញ្ជាក់នៅសេចក្តីខាងដើមដែលគោលបំណងរបស់ព្រះដ៏មានព្រះភិក្ខុបរមគ្រូជាម្ចាស់ព្រះអង្គបានត្រាស់សម្ដែងធម៌និងព្រះអង្គបានផ្ដែផ្ដាំចំណុចចុងក្រោយដល់ព្រះមហាអនន្តថាអ្នកទាំងឡាយចូលញ៉ាំងប្រយោជន៍ឲ្យសម្រេចដោយសេចក្តីមិនប្រមាទចោះនិងកិរិយាធ្វើនៅជីវិតឲ្យមានតម្លៃហើយមានភាពរស់រវើកនៅក្នុងជីវិតគឺ
ធ្វើជីវិតឲ្យថិតនៅក្នុងសេចក្តីមិនប្រមាទជានិច្ចសាទុជនបុគ្គលណាដែលបានញ៉ាំងនៅជីវិតរបស់ខ្លួនឲ្យថិតនៅក្នុងសេចក្តីមិនប្រមាទជីវិតរបស់សាទុជននោះទោះបីបាត់បង់ទៅហើយឃ្លាតចាកលោកនេះទៅហើយឃ្លាតចាកអំពីទីកន្លែងនេះទៅហើយក៏សេចក្តីមិនប្រមាទសេចក្តីមិនពេរបស់បុគ្គលនោះនៅដិតជាប់ក្នុងដួងចិត្តនៃបុគ្គលចំនួនក្រោយតួយ៉ាងដូចជាលោកអ្នកដ៏មានគុណរបស់អលោកបញ្ញាតិកាដើមបននឹងដូចជាបុគ្គលដតីទៀតដែលដកជាប់នៅក្នុងបេះដូងរបស់បរិស័ទដែលអស់ដែលជីវិតរបស់លោកបាត់បង់ទៅហើយប៉ុន្តែសេចក្តីល្អទាំងឡាយសពគ្រប់នៅដិតជាប់ជានិច្ចនឹងគឺជាជីវិតរបស់បុគ្គលអ្នកដែលមាននៅសេចក្តីមិនប្រមាទទោះជាជីវិតបាត់បង់ទៅហើយក៏នៅសល់នៃអំពើល្អទាំងឡាយសពគ្រប់ចំណែកជីវិតរបស់បុគ្គលណាដែលថិតក្នុងសេចក្តីប្រមាទជីវិតរបស់បុគ្គលនោះទោះបីជារស់រានមានជីវិតនៅក៏ដូចជាបុគ្គលអ្នកស្លាប់ព្រោះគេមិនចង់ដឹងគេមិនចង់ឮគេមិនចង់ជួបមុខអ្នកដែលប្រព្រឹត្តធ្វើនៅអំពើបាបអំពើអកុសលលួចឆក់កាប់សម្លាប់ក្លន់ធ្វើឲ្យបុគ្គលដតីដល់នៅសេចក្តីទុក្ខដល់នៅសេចក្តីវិនាសជាដើមជីវិតរបស់បុគ្គលនោះទោះបីរស់នៅក៏ដូចជាស្លាប់ដែរមែនទេញោមណាដូចស្លាប់អត់ព្រោះថាយើងមិនចង់ជួបទេបុគ្គលនោះទោះបីនៅរស់យើងឃើញយើងដើរវាងយើងឃើញយើងដើរឆ្ងាយអំពីបុគ្គលទាំងអស់នោះឧទាហរណ៍គេប្រាប់ញោមថានៅយាយណោះម្នាក់ហ្នឹងចោលសុតណាយាយកុំទៅក្បែរហើយបើគេប្រាប់អញ្ចឹងឯងញោមទៅចិត្តទៀតឯងញោមទៅអត់ហ៊ានទៅឲ្យបាក់ខ្សែកនៅតកហ្នឹងទៅហ៊ានទៅទេអញ្ចឹងបញ្ជាក់ថាបុគ្គលនោះទោះបីនៅរស់ប៉ុន្តែអ្នកដែលនៅរស់ដូចគ្នាគេជីវៀងគេមិនហ៊ាននៅក្បែរគេខ្លាចជាងខ្មោចទៅទៀតឥឡូវនៅនាវេលាឱកាសនេះដោយព្រះមហាថែគ្រូព្រះអង្គបានលើកឡើងយកមកបញ្ជាក់ត្រង់សេចក្តីប្រៀបឧបមាដែលក្រុងមិលិននឹងបានលើកចូលទទួលសួរចំពោះព្រះនាគកសែនថែនៅចំណុចទាំងឡាយ5ចំណុចបាញ់មិញហ្នឹងថាសាទជនទាំងឡាយគោកាបីធ្វើនៅចិត្តរបស់ខ្លួនឲ្យដូចជាផែនដីដូចឆ្នោះព្រោះផែនដីដូចជាចំណុចដែលព្រះមហាថែគ្រូព្រះអង្គបានលើកឡើងហើយថាផែនដីទោះជាបុគ្គលរយរាយនៅរបស់មិនល្អរបស់មិនស្អាតនៅរបស់ល្អស្អាតក្លំច័ន្ទក្លំគ្រឹស្ណាយ៉ាងណាក៏ដោយក៏ផែនដីមិនដែលកើតនៅអត្ថារម្មគឺឬក៏អនត្ថារម្មឡើយចំណុចទី2ថាផែនដីគឺប្រាសចាកដល់គ្រឿងតាក់តែងមានការកម្រងនឹងគ្រឿងក្រអូបចំណុចទី3ផែនដីគឺមានសភាពជាប់គ្នាមិនមានចន្លោះគឺជាប់គ្នាមិនដាច់ទេផែនដីចំណុចទី4ថាផែនដីរមែងត្រត្រង់ទុកនៅសភាវៈទាំងឡាយទាំងពួងមានផ្ទះទាំងពីផ្ទះស្បូវផ្ទះបឿងផ្ទះថ្មរហូតដល់មហាថែចុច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 មិនដឹងប្រមាណផ្ទះទេញោមក្រាន់តែត្រត្រង់ទុកហើយចំណុចទី5ថាផែនដីវាគឺជាសភាវៈស្មើល្អឥតមានការគុំគួនជាមួយនឹងបុគ្គលណាឡើយ
ពីចោះបើប្រៀបមកជាមួយនឹងញាតិញោមសាធុជនអ្នកគោរពអ្នកបដិបត្តិទៅតាមធម៌វិញនោះទៅធ្វើជីវិតយ៉ាងម៉េចឲ្យដូចជាផែនដីធ្វើម៉េចទៅនោះឬក៏ធ្វើដូចផែនដីទៅដេកដីជាមួយដីដែរនោះញោមមែនទេការធ្វើជីវិតរបស់យើងឲ្យដូចជាផែនដីចំណុចទី1លោកថាជាទីតាំងដែលមិនសម្ដែងចូលនៅអត្ថារម្មឬក៏អនត្ថារម្មគឺមិនត្រេកអរហើយក៏មិនទោមនស្សចំពោះនឹងបុគ្គលណាមួយដែលធ្វើនៅអារម្មណ៍ដែលល្អក្តីមិនល្អក្តីចំពោះលើខ្លួនចំណុចទី2ដែលផែនដីថាគឺជាទីកន្លែងដែលមិនមានចន្លោះជាប់ស្និទ្ធស្អិតជាមួយនឹងគ្នានៅផែនដីចំណុចទី2ផែនដីគឺมันមានប្រដាប់ទៅដោយការកម្រងនឹងគ្រឿងក្រអបផ្សេងផ្សេងយ៉ាងណាមិញចិត្តរបស់បុគ្គលអ្នកដែលប្រាសចាកដល់គ្រឿងប្រដាប់គឺมันសំគូនឹងប្រដាប់តាក់តែងស្អិតស្អាងទៅដោយការកម្រងនឹងគ្រឿងក្រអបទេវិចិត្ររបស់យើងទៅបីយកការកម្រងយកគ្រឿងក្រអបយកមកប្រដាប់តាក់តែងយ៉ាងណាក៏វាមិនក្រអបដែរចំណុចទី3ថាផែនដីมันមានចន្លោះអញ្ចឹងសាធិជនអ្នកដែលគោរពអ្នកបដិបត្តិធម៌គឺមានសិលសិលនោះឯងអត់ដាច់ទេគឺសិលនឹងជាប់ជានិច្ចអត់មានចន្លោះដែលដាច់អត់មានចន្លោះដែលធ្លុះធ្លាយចំណុចទី4ថាផែនដីរមែងត្រត្រង់ទុកនៅសភាវៈធម៌ទាំងឡាយទាំងពួងយ៉ាងណាមិញចិត្តរបស់បុគ្គលអ្នកមានសេចក្តីជាយាមរមែងមិនខ្ជិលច្រអូសឡើយគឺត្រត្រង់ទុកនគុណធម៌តាមសមគួរទៅដល់ឋានៈរបស់ខ្លួនចំណុចទី5ថាផែនដីមានសភាពស្មើមិនគុំគួនចំពោះបុគ្គលដតីយ៉ាងណាមិញចិត្តរបស់បុគ្គលអ្នកដែលមានការគោរពបដិបត្តិនៅធម៌គឺមានសភាពស្មើហើយឥតមានគុំគួនចំពោះបុគ្គលណាមួយឡើយនេះគឺជាចំណុចនៃសេចក្តីប្រៀបឧបមាដែលព្រះនេកសេនថេរលោកបានលើកឡើងតបជាមួយនឹងក្រុងវិលិនអញ្ចឹងខ្ញុំប្រកាសណាសូមចូលរួមដោយសេចក្តីប៉ុណ្ណេះសូមប្រគេនព្រះមហាថែព្រះអង្គនិមន្តជ្រាបសាធុសាធុសាធុអនុថែញាតិញោមអើយជ្រាបដែរមិនខ្លះមិនថាមិនខ្លះមិញហ្នឹងហើយដឹងតែជ្រាបទេប៉ុន្តែមិនអាចថាតាមលោកឯងបានទេប៉ុន្តែជ្រាបតើឲ្យតែជ្រាបនោះលោកគេសប្បាយចិត្តទេញោមទោះមិនជ្រាបក៏ចេះឆ្លើយយកមុខទៅណាញោមណាដើម្បីឲ្យលោកសប្បាយចិត្តទេណាញោមណាឥឡូវលើកឡើងផែនដីមានន័យធម៌សម្រាប់ប្រៀបធៀបផែនដីហ្នឹងมันពេញចិត្តហើយក៏មិនស្អប់ចំពោះអ្នកណាក៏ដោយទោះបីជាអ្នកនឹងយកមាសយកទៅកប់ក្នុងផែនដីក៏ផែនដីมันសប្បាយចិត្តអ្នកនឹងទៅយកលាមកយកទៅចាក់ចោលកប់ចោលធ្វើប្រគន់លើផែនដីក៏ផែនដីมันស្អប់សំដៅលើការតាំងមាំมันសំដែងអាការៈឡើងចុះជាមួយនឹងសេចក្តីត្រេកអរឬក៏ជាមួយនឹងអនិច្ចធារមឬអត្ថារមនឹងមនុស្សយើងប្រភេទហ្នឹងមនុស្សល្អមួយហ្នឹងញាតិញោម
អនុថាបជាក្នុងចំណុចទី2គឺប្រះចាក់នៅគ្រឿងប្រដាប់គ្រឿងតាក់តែងដែលមិនសមគួរដល់ភេទរបស់ខ្លួនហើយដោយគ្រឿងក្រអូបនោះយកមកតាក់តែងដោយសិលវិញប្រសើរជាងស្អាតជាងល្អជាងមិនត្រីត្រអាលដូចជាផែនដីនឹងអញ្ចឹងទី3ហ្នឹងគឺមានសិលបរិសុទ្ធមិនមានទោសមិនដាច់មិនធ្លុះហើយជាអ្នកមិនប្រហោងចិត្តល្អតដោយសិលអត់ដាច់សិលណាញោមណាក្នុងការប្រៀបធៀបផែនដីគឺចិត្តស្និទ្ធល្អចំណុចទី4ហ្នឹងឯងគឺមិនខ្ជិលច្រអូសព្យាយាមប្រកបដោយករណីកិច្ចដែលល្អទាំងឡាយឲ្យសមតាមទួលនីតិរបស់ភេទខ្លួនគ្រប់កាលទោះបីជាផែនដីហ្នឹងឯងត្រត្រង់នៅវត្ថុយ៉ាងច្រើនមានផ្ទះមានស្អីស្អីសពគ្រប់ផែនដីមិនធុញផែនដីមិនខ្ជិលមិនច្រអូសតែងតែព្យាយាមប្រព្រឹត្តក្នុងភេទខ្លួនជាកុហកឬក៏ជាបព្វជិតទី5នឹងឯងផុតចាកសេចក្តីត្រេកអរមានចិត្តស្មើដូចជាផែនដីនឹងអញ្ចឹងទោះបីជាយ៉ាងណាក៏ដោយសัตว์ណាក៏ដោយនៅលើធ្វើយ៉ាងម៉េចក៏ផែនដីមិនដែលគិតដើម្បីបៀតបៀនដើម្បីខឹងសម្បាទេញោមអាចស្ដាប់ក្នុងន័យនេះទៅមិនសូវបានជាយល់អីច្បាស់ប្រមាណទេតាមដែលញោមបញ្ញាអន់នោះណាញោមមែនទេញាតិញោមយោមែនអត់តាមដែលយើងបញ្ញាអន់ស្ដាប់ដូចមិនទាន់យល់អីទេចឹងអនុថែដ៏មានអាយុសូមអរុអនុថែនឹងមេត្តាបជាពន្យល់អធិប្បាយក្នុងន័យទី1រហូតដល់ន័យទី5ដែលជាការប្រៀបធៀបនៅក្នុងមលិនបញ្ហានោះយ៉ាងណាយ៉ាងណាសូមមេត្តាបជាក្នុងអត្តន័យនោះល្មមអាចស្ដាប់បានសូមនិមន្តសូមអនុមោទនីហំតេធេរៈបពត្តព្រះមហាថែដល់ចម្រើនសាធវោអលោកញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបដែលកំពុងតែត្រៀមនៅឥរិយាបថយ៉ាងរៀបរយដើម្បីចាំទទួលស្ដាប់យកនៅឲ្យជារស់នៃព្រះសទ្ធម្មវិសេសទេសនានាវេលាឱកាសនេះដោយនាវេលាឱកាសនេះសូមអធិស្ស្រ័យអំពីញាតិញោមមហាថាអង្គអនុថែនឹងលោកស្អកកអញ្ចឹងសំដែងធោះឲ្យក្រែងលោមិនទៅរស់ត្រង់ចំណុចណាអធិស្ស្រ័យផងញោមណាឬអត់ញោមលោកស្អកកអញ្ចឹងអធិស្ស្រ័យទេខ្លីៗប្រគេនព្រះមហាថែគ្រូវិញលោកជួយបញ្ជាក់ត្រង់ចំណុចទី1ដែលថាបុគ្គលអ្នកដែលបរិបូរទៅដោយគុណធម៌រមែងមិនសំដែងអាការៈឡើងចុះដោយអដ្ឋារម្មណ៍និងអនិដ្ឋារម្មណ៍គឺអារម្មណ៍ដែលគួរពេញចិត្តនិងអារម្មណ៍ដែលមិនគួរពេញចិត្តដែលចំណុចខាងដើមលើកបញ្ជាក់អំបញ្ញមិញថាផែនដីមិនដែលខឹងផែនដីមិនដែលស្អប់អន់ចិត្តឬក៏សំដែងនៅអាការៈពេញចិត្តចំពោះបុគ្គលណាដែលបន្ទោបបង់នៅអចារៈនៅបាសាវៈដាក់ចុះនៅការកម្រងគ្រឿងក្រអូបក្លំច័ន្ទក្លំគ្រឹស្នាទឹកអប់លើផែនដីក៏ផែនដីមិនដែលសំដែងនៅអាការៈត្រេកអរមិនដែលសំដែងនៅអាការៈរីករាយឬក៏អន់សពន់ចិត្តជាមួយនឹងសត្វបុគ្គលណាមួយដែលដាក់នៅរបស់មិនល្អលើនឹងអីអត់ទេ
អញ្ចឹងយ៉ាងណាមិញសាតិជនអ្នកដែលបរិបូរទៅដោយគុណញោមសាតិជនអ្នកបរិបូរទៅដោយគុណគឺសាតិជននឹងឯងមិនដែលសំដែងអាការៈក្នុងគណៈពេលណាដែលអារម្មណ៍គួរសប្បាយរីករាយមកដល់ខ្លួនក៏មិនដែលសំដែងអាការៈនឹងសប្បាយភ្លើតភ្លើនក្នុងគណៈពេលណាដែលអារម្មណ៍នឹងឯងវាមកប៉ះបុគ្គលដតីគេធ្វើឲ្យខឹងបុគ្គលដតីគេធ្វើឲ្យអន់ចិត្តក៏បុគ្គលអ្នកដែលប្រកបទៅដោយគុណធម៌លោកមិនដែលសំដែងអាការៈនឹងអអន់សពន់ចិត្តចំពោះបុគ្គលនោះឡើយព្រះតមានពភៈព្រះអង្គសំដែងត្រង់ចំណុចមួយយថាឯកកណោវាទេអ្នកសម័យរតិឯវង្សនន្ទាប្រសាងសាសុអ្នកសម័យឆន្ទិបណិតាភ្នំថ្មតាន់វារមែងមិនសំដែងអាការៈឡើងចុះយ៉ាងណាភ្នំថ្មតាន់វារមែងមិនសំដែងអាការៈញាប់ញ័រយ៉ាងណាបណ្ឌិតអ្នកដែលបរិបូរទៅដោយគុណធម៌ក៏រមែងមិនសំដែងអាការៈញាប់ញ័រដូចជាភ្នំថ្មតាន់មិនសំដែងអាការៈញាប់ញ័រដូច្នោះមិនសំដែងអាការៈញាប់ញ័រដោយពាក្យសរសើរនិងពាក្យនន្ទាអេវាំងនន្ទាប្រសាងសាសុអ្នកសម័យឆន្ទិបណ្ឌិតានោះណាញោមថាបណ្ឌិតលោកមិនដែលសំដែងនៅអាការៈញាប់ញ័រក្នុងគណៈពេលណាដែលគេនន្ទាក្នុងគណៈពេលណាដែលគេសរសើរគឺលោកអត់ដែលញាប់ញ័រជាមួយរបស់ទាំងអស់នឹងទេតួយ៉ាងដូចជាព្រះតមានពភាជាម្ចាស់នៃយើងនឹងអង្គអរហន្តាកេណាស្របទាំងឡាយផ្សេងផ្សេងទៀតសន្តានហរតិរបស់លោកដូចជាផែនដីអញ្ចឹងខ្ញុំគឺអត់ដែលសបាយអត់ដែលអន់ចិត្តអត់ដែលຕົកអត់ដែលទូមិនដោះជាមួយនឹងបុគ្គលណាទេខ្ញុំឃើញក្នុងរឿងរបស់នាងចិញ្ចាអីដែលមកបៀតបៀនព្រះឯងព្រះដែលខឹងនាងចិញ្ចាខ្ញុំមកដែលខឹងអត់ខ្ញុំខ្ញុំមិន10ហើយចេះខ្ញុំមិន20អត់ដូចគ្នាខ្ញុំណាស់ព្រះអង្គមិនដែលអន់ចិត្តជាមួយនាងចិញ្ចាទេនាងចិញ្ចាមកដល់ចង្អុលមុខព្រះណែសុផាត់យកសំដែងធរស្និតណាស់ណោះប៉ុន្តែអីអីជាមួយយើងហ្នឹងក៏អញ្ចឹងដែរណែពេលហ្នឹងខ្ញុំហរតីនៃមនុស្សបុថុជនទាំងឡាយគេមិនស្រួលដូចខ្ញុំកំពុងស្ដាប់ធម៌អញ្ចឹងមាននារីណាម្នាក់ចង្អុលមុខមហាថៃគ្រូឆ្លៀវមើលបងកុនឥឡូវមិនស្រួលខ្លួនណាស់ញោមពីលោកហ្នឹងទីអញ្ចឹងមែនដែរអញ្ចឹងគណៈពេលសម័យពុទ្ធកាលក៏ដូចគ្នាព្រះពុទ្ធបរមគ្រូដែលនាងចិញ្ចាចង្អុលពភៈព្រះអង្គនោះព្រះអង្គនៅធ្វើជាអាការៈធម្មតាទៅបីនាងសំដែងអាការៈចិខើញសពុទ្ធផងថាឲ្យព្រះអង្គយ៉ាងណាយ៉ាងណាក៏ព្រះតែមានពភៈធ្វើអាការៈធម្មតាហើយញញឹមសំដែងមានព្រះពុទ្ធដីកាតកម្មថានាងថាមនីនាងចិញ្ចារឿងនេះមានតែនាងហើយតថាគតទេបានដឹងព្រមឯងដឹងនាងចិញ្ចាតបមកវិញថាម៉េចអត់ដឹងថាម៉េចអត់ហើយចង់ដឹងអត់នាងចិញ្ចាថាអើរឿងស្រីហើយនឹងប្រុសអ្នកណាដឹងក្រៅពីយើងពីរនាក់គេថាមកវិញលយណាញោមប៉ុន្តែគណៈពេលនោះបានសកទេវរាជស្ដេចទេពតាលោកប្រាវិសកម្មទេវបុត្រកលាខ្លួនមកធ្វើជាកណ្ដោសយមកកាត់ខ្សែដែលនាងចង់ដុំឈើជាប់នឹងពោះរបស់នាងឲ្យធ្លាក់ហើយនាងត្រូវមហាជនដេញវាយធ្វើបាបរហូតចេញពីវត្តចេតពុនត្រូវបធរណីស្រូបទៅ
បយ៉ាងវិញទៀតភិក្ខុទេវទត្តណោះញោមទៅញុញងអាចិត្តសត្រូវទៅមមៀលដុំថ្មអំពីលើភ្នំកេជកូតមកដើម្បីឲ្យកាន់ព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងព្រះអង្គបានបង់ជីវិតគណៈពេលនោះកាន់ប្របាទីរបស់ព្រះអង្គចេញឈាមមកបានត្រឹមតែមួយចំអែតសត្វរុយទេហើយសួរប្រតិយរបស់ព្រះអង្គពេលហ្នឹងដែលទេវទត្តមមៀលដុំថ្មមកកាន់ប្របាទីរបស់ព្រះអង្គខឹងជាមួយទេវទត្តទេញោមមកខឹងអត់ខឹងទេព្រះអង្គមានតែសេចក្តីអណិតមានតែករណាមហាករណាតិគុណដ៏ធ្ងន់ជាទីបំផុតចំពោះភិក្ខុទេវទត្តតែប៉ុណ្ណោះប្រៀបដូចជាម្ដាយឪពុកដែលកូនតូចតូចយើងលើកដាក់លើកស្មាលើកយើងលើកដាក់នៅនឹងកកឲ្យកូនមកវាយក្បាលយើងយើងដែលខឹងកូនតូចហ្នឹងឯងខ្ញុំមិនដែលអន់ចិត្តមិនដែលខឹងជាមួយកូនទេយ៉ាងណាសន្តានហឫទ័យនៃបុគ្គលអ្នកដែលប្រកបទៅដោយគុណធម៌តួយ៉ាងដូចជាពពុទ្ធជាម្ចាស់និងអង្គអរហន្តាកេណាស្របផ្សេងផ្សេងផ្ទៃត្បិតថាសត្វលោកទាំងឡាយធ្វើនៅអំពើមិនល្អជាមួយព្រះដ៏មានពភៈក៏ព្រះអង្គមិនដែលអន់ចិត្តព្រះអង្គមិនដែលទោសមនុស្សជាមួយនឹងបុគ្គលនឹងដែរហើយនឹងការសរសើរអំពីសំណាក់ពពួកមារពពួកព្រំពពួកទេវតាទាំងឡាយជាច្រើនចំពោះព្រះដ៏មានពភៈក៏ព្រះអង្គមិនដែលសប្បាយរីករាយភ្លើតភ្លើនទៅដោយការសរសើរអំពីសំណាក់នៃពពួកទេវតាទាំងអស់នោះទេនឹងយើងឃើញថាសន្តានហឫទ័យរបស់លោកស្ងប់ល្អឥតមានសម្ដែងនៅអាការៈឡើងចុះដោយអត្ថារម្មណ៍ឥតមានសម្ដែងអាការៈឡើងចុះដោយអនិច្ចារម្មណ៍អារម្មណ៍ជាទីពេញចិត្តនិងអារម្មណ៍ដែលមិនជាទីពេញចិត្តនោះទេគឺមានសភាវៈធម្មតាសន្តានហឫទ័យនៃព្រះអរហន្តគឺអញ្ចឹងឯងញោមហើយចាស់យើងវិញញោមឧទាហរណ៍ណាឧទាហរណ៍កំពុងតែអង្គុយគេមកជន់ជើងចេញឈាមមកចំអែតរុយដោយព្រះឲ្យខឹងឲ្យញោមមកសួរដោយត្រង់ឲ្យឆ្លើយដោយត្រង់មកខឹងអត់ខឹងនឹងញោមវារីគុតចម្លើយល្អខឹងនៅអន់ចិត្តអញ្ចឹងបានលើកចំណុចនេះថាឲ្យយើងខំអប់រំមិនមែនធ្វើភ្លាមបានភ្លាមទេប៉ុន្តែយើងខំអប់រំធ្វើចិត្តរបស់យើងបន្តិចម្ដងបន្តិចម្ដងឲ្យវាល្អបន្តិចម្ដងបន្តិចម្ដងរហូតទីបំផុតចិត្តយើងនឹងឯងវាដូចជាផែនដីប៉ុន្តែសម្រាប់បុគ្គលអ្នកដែលមិនទាន់មានបញ្ញាបរិបូរគ្រប់គ្រាន់មិនទាន់យល់តម្លៃនឹងទេញោមមិនទាន់មានបញ្ញាបរិបូរគ្រប់គ្រាន់មិនងាយនឹងធ្វើឲ្យចិត្តរបស់ខ្លួនឲ្យដូចជាផែនដីនោះទេកាលណាបើយើងមិនទាន់បានធ្វើចិត្តរបស់យើងឲ្យដូចជាផែនដីពេលដែលអារម្មណ៍ទាំងឡាយផ្សេងផ្សេងកើតឡើងដល់ខ្លួនយើងយើងនឹងមានការសប្បាយចិត្តយើងនឹងមានការតុកតោមនោចំពោះអារម្មណ៍ទាំងអស់នោះយើងចេះជេរគេយើងចេះស្អប់គេយើងចេះនិន្ទាគេយើងចេះនិយាយដើមគេយើងចេះនិយាយមិនល្អអំពីគេមកអំពីយើងធ្វើចិត្តរបស់ខ្លួនឯងមិនបានល្អហើយសូមចម្រើនពរសាធារណជនថាបុគ្គលអ្នកដែលនៅតែមានអារម្មណ៍ពើតប៉ោងមានចិត្តមិនល្អស្អាតនោះគុណធម៌មិនទាន់ចម្រើនទេញោមគុណធម៌មិនទាន់រីកដុះដាលទេពិសេសអ្នកប្រកែកជេរគេអ្នកប្រកែកនិយាយដើមគេអ្នកប្រកែកអង្អាតទៅកន្លែងណាមានតែខ្លួននោះអ្នកនឹងគុណធម៌
ມັນខ្ពស់ទេប៉ុន្តែសម្ដីដូចជាកប់ពពកយោមចំណាំចេះថាធុងទឹកពីរធុងទឹកមួយមានទឹកពេញធុងមួយទៀតគ្មានទឹកហើយយើងយកដៃទៅគោះធុងទាំងពីរហ្នឹងធុងណាវាលឺខ្លាំងជាងញោមមកធុងណាធុងតាទេលឺជាងមែនទេញោមណាអញ្ចឹងយ៉ាងណាមិញមនុស្សដែលគ្មានគុណធម៌ណាញោមក្រាន់តែគេប៉ះភ្លាមមកគេវិញបាច់ញាច់បាច់ញាច់មកកណាត់ព្រឹកមិនឈប់ទេហ្នឹងឯងគេថាអ្នកគ្មានគុណធម៌បើសិនបើគេមានគុណធម៌ក្នុងខ្លួនដូចជាធុងដែលមានទឹកនៅពេញយកបែកទៅគោះក៏មិនសូវលាន់ឮប្រមាណយ៉ាងណាបុគ្គលអ្នកដែលមានគុណធម៌កាលណាអារម្មណ៍ទាំងឡាយដតៃកើតមានប៉ះពាល់ដល់គេក៏គេមិនងាយសម្ដែងអាការៈមិនសប្បាយចិត្តឬក៏រីករាយនោះទេនឹងចំណុចទី1ដែលក្នុងន័យថាឲ្យបរិស័ទទាំងឡាយអប់រំសណ្ដានចិត្តរបស់ខ្លួនបន្តិចម្ដងបន្តិចម្ដងឲ្យចិត្តនឹងឯងដូចជាផែនដីគណៈពេលណាដែលយើងធ្វើចិត្តរបស់យើងដូចជាផែនដីគណៈពេលនោះយើងនឹងលែងមាននៅអារម្មណ៍ទាំងឡាយដតៃដែលមកប៉ះខ្លួនយើងឲ្យត្រូវឲ្យយើងជួបប្រទះនៅសេចក្តីទុក្ខវាលែងមានលែងមានត្រង់ចំណុចណាថាត្រង់ចំណុចដែលយើងឈប់ទទួលយកអ្នកទាំងឡាយគេថាឲ្យយើងគេមានគោលបំណងចង់ឲ្យយើងខឹងគេមានគោលបំណងចង់ឲ្យយើងតបតទៅជាមួយគេវិញមែនទេញោមណាញោមប្របាក់និយាយជាទីបំផុតឲ្យខឹងចិត្តជាទីបំផុតស្ដីកូនណាខឹងជាទីបំផុតគឺកូនណាដែលស្ដីឲ្យมันនិយាយរោមันនិយាយតហ្នឹងខឹងមែនទេញោមណាមែនអត់កូនគេឈ្នះយើងត្រង់ហ្នឹងគេมันនិយាយតមកឯងថារកខ្ញុំបន្តអញ្ចឹងយ៉ាងណាមិញអ្នកដែលគេស្ដីថាឲ្យយើងអ្នកដែលគេជេរបញ្ចោមកលើខ្លួនយើងកាលណាបើយើងខឹងតបគេវិញយើងអន់ប៉ុន្តែគណៈពេលណាដែលយើងមិនតបតជាមួយគេវិញគឺយើងនឹងលយហើយញោមលយហើយគឺល្អតែយើងមិនតបតជាមួយគេហើយយើងនឹងគឺជាអ្នកឈ្នះអ្នកណាដែលគេថាឲ្យយើងគេស្ដីឲ្យយើងគេនិយាយអាក្រក់ជាមួយយើងយើងមិនខឹងជាមួយគេគឺអ្នកនោះទេគឺជាអ្នកដុតរោលនៅចិត្តរបស់ខ្លួនដែលពិតប្រាកដមិនខុសអីអំពីអ្នកចាប់ភ្លើងទេញោមអ្នកចាប់ដុំដៃក្តៅនោះណាកាលណាបើយកដៃទៅចាប់ដុំដៃក្តៅយកទៅគប់គេយកទៅវាយគេយកទៅបោះទៅលើគេប៉ុន្តែគេកិច្ចផត់ទីបំផត់វារលាករលាកតែអ្នកចាប់ដុំដៃក្តៅនឹងបុគ្គលដែលគេកិច្ចផត់គេមិនទទួលយកគេមិនរីករាយជាមួយនឹងដុំដៃក្តៅនោះគេមិនទៅប៉ះគេមិនទៅកាន់គេសុខស្រួលចំណែកអ្នកណាដែលទៅប៉ះអ្នកណាដែលទៅកាន់អ្នកនឹងឯងរមែងជាអ្នកដល់នៅសេចក្តីទុក្ខនឹងចំណុចទី1ថាបុគ្គលអ្នកដែលបរិបូរទៅដោយគុណធម៌មិនសម្ដែងអាការៈឡើងចុះទៅដោយអត្ថារម្មណ៍និងអនត្ថារម្មណ៍គឺមិនសប្បាយហើយក៏មិនទោមនស្សជាមួយនឹងអារម្មណ៍ទៅទីខាងក្រៅចំណុចទី2ផែនដីមិនត្រូវការការកម្រងគ្រឿងក្រអូបទេយ៉ាងណាមិញបុគ្គលអ្នកដែលបរិបូរទៅដោយគុណគឺសេចក្តីល្អមិនត្រូវការទេគ្រឿងការកម្រងគ្រឿងក្រអូបគ្រឿងលៀបនោះញោមប្រសិនបើមានការកម្រងមានគ្រឿងលៀបមានក្រវិលមានអាយ៉ាមានខ្សែកមានខ្សែដៃមានខ្សែជើងសពគ្រប់ពាក់ឲ្យជ្រែកខ្លួនពាក់ឲ្យជ្រែកកជ្រែកតិចប៉ុន្តែនៅតែដើរនិយាយដើមគេល្អញោមញោមឯងល្អអត់មិនល្អទេញោមនៅតែសម្លាប់សត្វ
នៅតែលួចត្រប់គេនៅតែប្រព្រឹត្តពើអំពើមិនល្អផ្សេងផ្សេងអត់ល្អទេมันមានគ្រឿងអលង្ការប្រដាប់ពិតមែនប៉ុន្តែគេមានគុណគឺសេចក្តីល្អដែលក្នុងទីនេះព្រះមហាថៃលោកលើកអំបញ្ញមិញថាมันមានគ្រឿងអលង្ការអត់មានខ្សែកអត់មានខ្សែដៃទេប៉ុន្តែមានគ្រឿងអលង្ការមួយដ៏ល្អជាទីបំផុតគឺសិលព្រះដែលមានពពាកព្រះអង្គសម្ដែងថាសីលังអភរណังសេដ្ឋังសិលគឺជាគ្រឿងអភរណៈដ៏ដំសិលគឺជាគ្រឿងអភរណៈដ៏ប្រសើរជាទីបំផុតណែសំខាន់សំខាន់ត្រង់ហ្នឹងខ្ញុំប៉ុន្តែយប់អាយខ្ញុំម៉េចនៅភ្លឺខ្ញុំម៉េចតិចអត់មានអ្នកជូនទៅផ្ទះឬណោះមានអ្នកជូនខ្ញុំណោះចឹងអីទេចាំចាំជូនលោកឲ្យដល់ផ្លូវសិនណាលោកជូនកណាអីលោកជូនកណាដល់យូមកជូនញោមមករោងបន់នឹងដល់ផ្ទះអស់អាត្មាគ្មានពេលអីនេះមកយកទល់ភ្លឺល្មមជូនម្នាក់ជូនម្នាក់ឯណោះឥឡូវញោមឯងជូនអាត្មាដល់ម្ពិញទៅអាត្មាជូនទៅវិញមកយកទល់ភ្លឺជូនគ្នាទៅវិញទៅមកទៅនេះខ្លាចខ្មោចលងដែលឃើញមុខខ្មោចហ្នឹងតែដែលឃើញខ្លាចទៅអីខ្លាចលេងលេងអញ្ចឹងបាច់ខ្លាចទេចាប់ដើមស្អកកឲ្យខ្ញុំណាអញ្ចឹងចំណុចទី2ថាឲ្យយើងនឹងឯងយកសិលមកគឺជាគ្រឿងអលង្ការឃើញនិយាយតាពុទ្ធបរិស័ទប្រុសស្រីទាំងអអ្នកមានសិលឯមហាថៃលោកសួរអំបាញ់មិញសួរតែមានសិលហើយនៅតែមានហើយអញ្ចឹងអ្នកដែលមានសិលគឺជាគ្រឿងអលង្ការអត់មានអ្នកណាខ្លាចទៅក្បែរទេខ្ញុំអត់មានបុគ្គលណាមួយដែលខ្លាចទៅក្បែរសោះព្រោះអ្នកមានសិលគឺគ្រឿងអលង្ការនឹងមើលទៅល្អទាំងកាយទាំងផ្លូវកាយក៏ល្អទាំងផ្លូវវាចាក៏ល្អយើងមើលមិនឃើញចិត្តរបស់គាត់ទេប៉ុន្តែយើងគិតថាតកាយល្អវាចាល្អចិត្តរបស់គាត់ប្រកបជាល្អដែរហើយអញ្ចឹងអ្នកនោះហើយគឺជាបុគ្គលល្អនោះខ្ញុំដែលមានគ្រឿងអលង្ការគឺសិលនឹងអ្នកនឹងឯងគឺជាបុគ្គលល្អគឺជាបុគ្គលគួរសាគប់គឺជាបុគ្គលគួរយើងរាប់រកយើងឃើញគាត់មិនមានគ្រឿងអលង្ការខាងក្រៅពិតមែនប៉ុន្តែយើងឲ្យតម្លៃគាត់ថាមនុស្សល្អមិនឲ្យតម្លៃតែគ្រឿងអលង្ការល្អទេណាញោមគឺយើងឲ្យតម្លៃថាមនុស្សល្អព្រោះគាត់មានសិលសត្វក៏គាត់មិនសម្លាប់ទ្រព្យរបស់គេក៏គាត់មិនលួចប្តីប្រពន្ធគេក៏គាត់មិនលួចពោលពាក្យកុហកក៏គាត់មិនពោលផឹកទឹកស្រវឹងក៏គាត់ផឹកម្ដងម្ដងផឹកទឹកស្រវឹងក៏គាត់មិនហូបអាហ្នឹងយើងថាគាត់នឹងល្អញោមព្រោះមានសិលគឺជាអភរណៈសិលគឺជាគ្រឿងអលង្ការមួយដ៏ប្រសើរជាទីបំផុតអញ្ចឹងសម្រាប់យាយតាពុទ្ធបរិស័ទអ្នកដែលប្រកបដោយគុណនឹងមិនសូវការមិនសូវត្រូវការទេញោមត្រូវការមិនសូវភេសជ្ជៈឬក៏មីណាយកមកលាបទៀតទេញោមឥឡូវហ្នឹងត្រូវទៀតអត់លាបបន្តិចទៅអីឲ្យមហាថៃចេញលុយទិញឲ្យនេះបន្តលាបក៏គ្មានអ្នកមើលទេយាយណោះបើបងបងមកក្រែនេះអីហេងសួយឯហ្នឹងហ៎បើនឹងនិយាយតាលៀបអមិនក៏គ្មានអ្នកមើលទៀតដែរកែមរួចទេយាយកែរួចទៀតអត់យើងហ្នឹងបាទអាត្មាកែរួចនេះសរសើរខ្លួនឯងទៀតណាយាយលៀបក៏កែមិនរួចដែរអញ្ចឹងមិនត្រូវការទេគ្រឿងអលង្ការខាងក្រៅនោះការកំរងសាក់ពាក់ដើរកាត់ភូមិមកបងគិតថាយាយអមិនអាម៉ាឥឡូវហ្នឹង
ជឿសុំអាចារ្យមកកំរងទៅឲ្យពាក់ទៅចេញពីលោកទេវិញទៅប្រុយបើចៅថាម៉េចញោមមកហើយយាយសក់ថ្មិញខ្មៅជួយថាតិចអត់ស្គាល់ឈ្មោះទេថាថ្មិញខ្មៅទៅមកទៅបងគេថាយើងនឹងបាត់បង់សតិឯញោមណាស់ញោមណាស់បាត់បង់សតិមានន័យថាម៉េចមានន័យតែឈួតនឹងឯញោមអញ្ចឹងអត់ត្រូវការអីទៀតទេគឺយើងត្រូវការសិលសិលគឺជាអភរណៈហើយគឺជាទួយានសិលគឺជាទួយានញាតិញោមធ្លាប់ឮអាចារ្យគាត់សូត្រដឹងហើយជាយានសម្រាប់ឆ្លងគ្រឿងចម្លងទុកការពៀស្រាប់ទៅឥតមានគ្នាបានតែវាជាពុំអ្នកចម្លងផុតរាគៈចៈវណ្ណៈសង្សារាសិលទុកដូចជាទួយានទៀនទុកដូចជាស្បៀងអាហារភាវនាដូចអាចារ្យលើកហាត់ថាតម្រង់ផ្លូវនោះអញ្ចឹងសិលមិនមែនត្រឹមតែជាគ្រឿងអភរណៈរបស់សាធុជនទេសិលនឹងឯងគឺជាយានមួយសម្រាប់ដឹកយើងឲ្យឆ្លងអំពីវដ្តដាក់ញោមឆ្លងអំពីអបាយភូមិក៏ដឹកឆ្លងដោយសាសិលឆ្លងអំពីមនុស្សនេះទៅកាន់ទេវលោកក៏ឆ្លងដោយសាសិលរហូតដល់ឆ្លងអំពីមនុស្សនេះទៅកាន់ឋានអមរិតគឺព្រះនិព្វានក៏ឆ្លងដោយសាសិលដែរត្រង់ប្រសងព្រះអង្គប្រទានសីលេនសុខតੰយន្តិសីលេនភោគសੰបទាសីលេននៅប្រតੰយន្តិណោះចំណុចក្រំចុងក្រោយទៅសីលេននៅប្រតੰយន្តិសត្វទាំងឡាយបានទៅកាន់ទីរំដុតទុកពលគឺព្រះនិព្វានក៏ប្រសិលអញ្ចឹងនេះគឺជាយានផងនេះក៏គឺជាគ្រឿងអលង្ការមួយផងដ៏ឧត្តមដ៏ប្រសើរជាទីបំផុតរបស់សត្វអញ្ចឹងយើងធ្វើម៉េចយកសិលនឹងឯងយកមកពាក់ឲ្យបានគ្រប់គ្នាណាយាយឬអត់យោមញោមបាន10ឬគ្រប់គ្នាញោមណាអញ្ចឹងយកសិលមកពាក់ទៅល្អណាស់ញោមបានជាគ្រឿងអលង្ការផ្លូវកាយផងបានជាគ្រឿងអលង្ការផ្លូវចិត្តរបស់យើងផងចំណុចទី3ថាផែនដីរមែងជាប់ស្និទ្ធគ្នាមិនមានចន្លោះឡើយសាធុជនអ្នកប្រកបដោយគុណអ្នកប្រកបទៅដោយសេចក្តីល្អក៏រមែងជាប់ទៅដោយសិលអត់មានដាច់ដែរសិលញោមញោមគ្រប់គ្នានឹងហេងសួយពេលខ្លះដាច់ញោមណោះណោះពេលខ្លះអាចដាច់ទេញោមចេញពីរោងបន់វិញហេងសួយជ្រុះបាត់1 2តាមផ្លូវអីលេងទៅប៉ុន្តែអ្នកដែលមានគុណមែនតែនមែនថាញោមទាំងអស់ទេថាប្រសិនបើយើងមានគុណគឺសេចក្តីល្អយើងខំប្រឹងជាយាមរវាងប្រញ្ញត្តិមិនឲ្យសិលនឹងបាត់ទេញោមមិនឲ្យសិលនឹងឯងក្រោតក្រៀតមិនឲ្យសិលនឹងឯងប្រព្រឹត្តពពុះពពាលសៅម៉ងទៅដោយយថាហេតុណាមួយផ្សេងផ្សេងអត់ទេគឺខំប្រឹងរវាងប្រញ្ញត្តិរាសិក្ខាបទទាំងឡាយដែលខ្លួនបានសមាទានគឺសមាទានបាណាប្រាប់លោកប្រកាសណាបាណាតិបាតាវេរមណីសិក្ខាបទាំងសមាទិយាមិដេគុណណាខ្ញុំកណាតសូមប្រាប់ដេគុណដោយត្រង់ទៅឈប់សម្លាប់សត្វដែរហើយទៅវិញសម្លាប់បានសិលឯងខ្ញុំមកបានអត់ទៅវិញអាកូនគេតែញប្រដាប់វៃមូលអង្គុយក្រុមផ្ទះវៃមូលសុផិចផិចផិចមិនហ្នឹងក៏ភ្លេចឯងខ្ញុំដាច់សិលទីទៅដល់អង្គុយវៃមូលលេងសត្វតូចសោះហ្នឹងវៃលេងខ្ញុំអីទេប៉ុន្តែសត្វតូចក៏វាមានជីវិតរបស់វាដែរព្រះព្រះអង្គហាមសត្វប្រពន្ធស្រមើលក្តី
ហើយរហូតធំជាងនឹងរហូតដល់ប៉ុនដំរីព្រះអង្គអត់ឲ្យសម្លាប់ទេសត្វណាដែលធំជាងដំរីសត្វណាដែលតូចជាងចង្កាយស្រមោលអីហ្នឹងអាចសម្លាប់បានអត់ត្រូវទោសទេអញ្ចឹងកាលណាបើយើងពោជាមួយលោកតាខ្ញុំអត់សម្លាប់សត្វកុំសម្លាប់ពិតប្រាកដអាហ្នឹងអត់មានចន្លោះមួយថ្ងៃពីរថ្ងៃបីថ្ងៃអត់មានចន្លោះដែលត្រូវឲ្យសត្វនឹងឯងដាច់ឃ្លាតអំពីគ្នាដាច់ហើយតដាច់ហើយតដូចជាខ្សែគោនោះទេខ្ញុំថ្មីបាត់ថាដាច់ហើយខ្ញុំសមាទានទៀតខ្ញុំតទៀតប៉ុន្តែសូមចម្រើនពរថាវាអត់ល្អណាខ្ញុំខ្សែគោកាលណាបាត់ដាច់ហើយយើងតវានៅល្អដូចដើមទេខ្ញុំមកມັນល្អដូចដើមទេយ៉ាងណាប្រសិនបើសិលរបស់យើងដាច់ហើយយើងសមាទានតមកវិញដាច់ហើយសមាទានតមកវិញទៀតក៏វាមិនល្អដែរសិលរបស់យើងមានកដុំមានតំណដែលតគ្នាទៅអញ្ចឹងសម្រាប់បុគ្គលអ្នកដែលពោពេញទៅដោយគុណធម៌គឺអត់ដាច់អត់ឃ្លាតអំពីសិលនោះទេដូចជាផែនដីអ្វីបាត់តែយើងឃើញទន្លេយើងឃើញបឹងយើងឃើញបួយើងឃើញរុនកន្លែងនេះកន្លែងនោះប៉ុន្តែសភាវៈពិតនៃផែនដីវាជាប់គ្នាស្និតជាប់គ្នាជានិច្ចមិនដែលដាច់អំពីគ្នាឡើយអញ្ចឹងយើងធ្វើម៉េចធ្វើខ្លួនឯងអ្នកដែលប្រកបដោយគុណអ្នកប្រកបដោយសេចក្តីល្អធ្វើខ្លួននឹងឯងឲ្យមានសិលញោមគឺមានសិលសំគួរទៅដល់ការសមាទានរបស់ខ្លួនសមាទាន5ត្រូវឲ្យមានសិល5នឹងពិតប្រកបបើកាលណាបាត់1វាបាត់បងនៅសិល1បាត់បង2បាត់បងសិល2បាត់3វាបាត់សិល3អញ្ចឹងបើយើងមាន5យើងរក្សា5យើងមាន8យើងរក្សា8ឲ្យតាមសំគួរដល់អ្វីដែលយើងបានសមាទានមកហើយហើយចំណុចមួយទៀតចំណុចទី4ថាបុគ្គលអ្នកប្រកបទៅដោយគុណធម៌ចំណុចទី4ថាបុគ្គលអ្នកប្រកបទៅដោយគុណធម៌រមែងបំពេញនូវករណីយកិច្ចគឺប្រព្រឹត្តធ្វើនៅអំពើល្អជានិច្ចសកតាមសំគួរដល់ឋានៈរបស់ខ្លួនបំពេញករណីយកិច្ចគឺកិច្ចដែលខ្លួនគួរគប្បីធ្វើបុគ្គលអ្នកដែលប្រកបដោយគុណនោះណាញោមបកូនក៏គួរគប្បីបំពេញនូវករណីយកិច្ចជាកូនឲ្យពិតប្រាកដប្រសិនបើជាម្ដាយក៏គួរគប្បីបំពេញនូវករណីយកិច្ចដែលជាម្ដាយពិតប្រាកដប្រសិនបើសិស្សគួរគប្បីបំពេញករណីយកិច្ចយ៉ាងណាឲ្យសមជាសិស្សពិតប្រាកដមិនឃ្លៀងឃ្លាតអំពីករណីយកិច្ចរបស់ខ្លួនទេម្យ៉ាងទៀតករណីយកិច្ចគឺការប្រព្រឹត្តធ្វើនូវសេចក្តីល្អសពគ្រប់ញោមករណីយកិច្ចការប្រព្រឹត្តធ្វើនូវសេចក្តីល្អសពគ្រប់ធ្វើទានក៏ខ្ញុំធ្វើហើយធ្វើសិលក៏ខ្ញុំធ្វើភាវនាក៏ខ្ញុំធ្វើអការបំរើភ្ញៀវវយាវចៈក៏ខ្ញុំធ្វើការស្ដាប់ធម៌ក៏ខ្ញុំធ្វើការធ្វើទិដ្ឋិក៏ខ្ញុំធ្វើទិដ្ឋិរបស់ខ្ញុំឲ្យត្រឹមត្រង់ទៅតាមសមាទិដ្ឋិក៏ខ្ញុំធ្វើនឹងធ្វើករណីយកិច្ចអសំជាយើងជាពុទ្ធបរិស័ទអ្នកកាន់ពុទ្ធសាសនាទៅអញ្ចឹងគុណធម៌តម្លៃនៃសេចក្តីល្អសពគ្រប់គឺនៅត្រង់ហ្នឹងញោមនៅត្រង់ថាយើងមិនភ្លេចករណីយកិច្ចរបស់ខ្លួនបើយើងកើតជាមនុស្សត្រូវយល់អំពីករណីយកិច្ចរបស់មនុស្សមានធម៌របស់មនុស្សមិនបៀតបៀនអ្នកដទៃមានធម៌របស់មនុស្សប្រព្រឹត្តធ្វើខ្លួនឲ្យសមគួរដល់មនុស្សមានមេត្តាសមាជីវៈសទ្ធារសន្តោសសច្ចៈអបមត្តៈប្រព្រឹត្តធម៌របស់មនុស្សឲ្យបានពិតប្រាកដទៅតាមករណីយកិច្ចនៃខ្លួនឯងជាមនុស្សពិតហ្នឹងគេឲ្យឈ្មោះថាគឺជាបុគ្គលអ្នកដែលប្រព្រឹត្តទៅតាមសមគួរដល់ករណីយកិច្ចរបស់ខ្លួនផ
ែនដីត្រត្រង់ទុកនៅផ្ទះផែនដីត្រត្រង់ទុកនៅរុក្ខជាតិផែនដីត្រត្រង់ទុកនៅទន្លេបឹងបួសពគ្រប់យ៉ាងណាយើងជាមនុស្សមានចិត្តមានគំនិតក៏គូក៏បីត្រត្រង់ទុកនៅគុណធម៌ទាំងឡាយទាំងពួងក្នុងសន្តានចិត្តរបស់ខ្លួនផងដែរចំណុចទី5និងសង្ខេបឯណាញោមចំណុចទី5ថាផែនដីមានសក្តីត្រេកអរមានចិត្តមិនជាបាតមានសភាពរៀបស្មើជានិច្ចអត់ជាបាតមានសភាពរៀបស្មើជានិច្ចផែនដីអត់ដែរសម្ដែងអាការៈណាមួយដែលជាបាតបៀតបៀនចំពោះបុគ្គលដទៃហើយក៏អត់មានស្អប់មនុស្សសត្វទាំងឡាយលឿនរស់នៅលើផែនដីនេះដែរទោះបីញោមល្អក៏ដោយញោមអាក្រក់ក៏ដោយញោមសក៏ដោយញោមខ្មៅក៏ដោយមានក៏ដោយក្រក៏ដោយផែនដីដែលប្រកាន់អញ្ចឹងហ៎ញោមដែលប្រកាន់អត់ហ្នឹងឯងក្រណាមិនឲ្យនៅលើខ្ញុំទៅនៅកណ្ដាលទលេដល់ដែលប្រកាន់អញ្ចឹងហ៎អត់ទេណែឯងមានណាអញ្ចឹងពួកម៉ាក់ខ្ញុំប្រកាយនៅនឹងចំអីទេអត់ទេញោមមិនដែលប្រកាន់ទូអ្នកមានក៏ដោយអ្នកក្រក៏ដោយអ្នកល្អក៏ដោយអ្នកអាក្រក់ក៏ដោយត្រោតត្រង់ទុកមានសភាពរៀបស្មើគេហៅថាអព្យាក្រិតសម្ដែងនៅសភាពស្មើអត់មានស្អប់អត់មានស្រឡាញ់ចំពោះអ្នកណាមួយដែលរស់នៅលើនឹងទេគឺសម្ដែងនៅអាការៈរៀបស្មើជានិច្ចអញ្ចឹងយ៉ាងណាមិញយើងធ្វើចិត្តរបស់ខ្លួនអញ្ចឹងទៅណាញោមធ្វើឲ្យស្មើបើម្ដាយទេស្រឡាញ់កូនក៏ស្អប់អាបងស្រឡាញ់អាប្អូននោះណាញោមលើអត់ណងៃធ្វើចិត្តរបស់ខ្លួនឲ្យស្មើស្រឡាញ់កូនឲ្យស្មើគ្នាបើធ្វើជាអ្នកគោរពបដិបត្តិអ្នកធ្វើធម៌ឲ្យគួរគប្បីធ្វើឲ្យស្មើគ្នាប្រព្រឹត្តធ្វើនៅសេចក្តីល្អឲ្យស្មើស្មើគ្នាទៅកុំតែគេធ្វើបន់លាន់ឯងធ្វើបាបម្នាក់ឯងស្គយនោះណាញោមវាមិនសមទេគេឲ្យទានឯងនេះមិនឲ្យទាននេះលួចរបស់គេគេរសាសិលឯងនេះមិនរសាសិលនិន្ទាគេតែដៀលគេអញ្ចឹងធ្វើជីវិតឲ្យស្មើឲ្យល្អដូចជាអ្នកដែលប្រកបទៅដោយគុណធម៌ទាំងឡាយទាំងពួងអញ្ចឹងខ្ញុំប្រកាសណាចូលរួមដោយសេចក្តីប៉ុណ្ណេះសូមប្រគេនព្រះមហាថែព្រះអង្គនិមន្តជ្រាបនិងប្រគេនចែកជូនដល់ប្រគុណចាញ់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបដើម្បីអនុមោទនាយកនៅចំណាយបុណ្យកុសលទាំងអស់គ្នាអនុមោទនាតិចតិចដល់ហ្នឹងអនុមោទនាអញ្ចឹងបុណ្យចូលអត់ពេញពោះឯណាញោមប្រលោកស្រែកអនុមោទនាគ្មានបានបុណ្យមកគ្រប់ទេណោដើម្បីបានបុណ្យពេញពោះទៅហាមត់ឲ្យធំឲ្យអនុមោទនាលឺហ្នឹងញោមអនុមោទនាហ្នឹងបានបុណ្យចូលពេញពោះនេះសូមប្រគេនព្រះមហាថៃនិមន្តជ្រាបសាធុសាធុសាធុអនុថៃអនុថៃបានបញ្ជាក់នៅក្នុងអត្តន័យនៃពាក្យប្រៀបធៀបនៃអង្គរបស់ផែនដីស្ដាប់ធម៌នៅថ្ងៃហ្នឹងគឺលោកទេសពីផែនដីណាញោមតិចភ្លេចលោកទេសពីអីទៅអញ្ចឹងលោកទេសអំពីផែនដីផែនដីមានអង្គប្រមាណញោមអង្គ5តើទី1នរណានរណាក៏ដោយដាក់របស់ណាពេញចិត្តក៏ដោយមិនពេញចិត្តក៏ដោយផែនដីហ្នឹងនៅនឹងស្អាតនឹងល្អមិនខ្វល់គឺមនុស្សណាដែលសម្ដែងចេញនៅអាការៈដែលមិនមានអត្ថារម្មណ៍និងអនិច្ចារម្មណ៍មិនពេញចិត្តក៏ដោយពេញចិត្តក៏ដោយទោះបីអ្នកធ្វើស្អីក៏ដោយ
ក៏មិនខ្វល់មិនពេញចិត្តជាមួយនឹងអ្នកនោះដូចជាព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ទោះបីអ្នកណាមមូលប្រកាច់ព្រះអង្គក៏ព្រះអង្គមិនខ្វល់មនុស្សយើងបើតាំងចិត្តបានអញ្ចឹងល្អណាស់ញោមគេជេរជេរទៅមិនខ្វល់គេប៉ិនមនុស្សយើងតែគេជេរអត់ខ្វល់ដូចរោមបានទេញោមនេះណាស់ញោមណាក៏ដូចរោមបានទេតែជេរជេរវិញឡើងតើរឿងតាមិនជេរដូចងាយទេផែនដីញោមមើលផែនដីមើលញោមឯងសង់ប្រគុណលើហ្នឹងក៏ផែនដីអត់ថាអីញោមឯងដាក់បាសរកលក់រំលើផែនដីក៏ផែនដីមិនថាអីមនុស្សបើសិនជាកាន់ចិត្តអញ្ចឹងថាអ្នកឯងធ្វើអីក៏ដោយយើងនៅតែជាអ្នកមិនត្រេកអរហើយក៏មិនពេញចិត្តនៅជាអ្នកធម្មតានឹងដឹងតែសក់ណាញោមណោះសក់ទេសក់អងតើមួយទៀតផែនដីនោះគឺប្រាសចាក់គ្រឿងប្រដាប់តាក់តែងតើមិនត្រេកអរមិនពេញចិត្តជាមួយនឹងគ្រឿងប្រដាប់តាក់តែងទេព្រោះអាគ្រឿងតាក់តែងហ្នឹងវាមិនជាទីប្រាថ្នាសម្រាប់ខ្លួនឯងដូចម្សៅដូចក្រែមដូចខ្សែកដូចកវិលដូចអីស្អាតប៉ុន្តែស្អាតមិនផ្លែតបើស្អាតទៅដោយសិលស្អាតរហូតផែនដីហ្នឹងញោមផែនដីល្អមនុស្សត្រូវរហូតមែនទេញោមត្រូវប៉ាន់រហូតមនុស្សបើថាដីថ្លៃអូមិនបាច់ត្រូវប៉ាន់រហូតកម្មន្តថាដីទឹកក៏មិនសូវត្រូវប៉ាន់ឥឡូវដីទឹកក៏ត្រូវប៉ាន់ថាដីស្អីក៏ត្រូវប៉ាន់ណាបើធ្វើដូចមនុស្សបើធ្វើដូចផែនដីហ្នឹងញោមទោះបីជាយ៉ាងម៉េចក៏នៅល្អស្អាតជានិច្ចអ្នកណាក៏នៅឲ្យចូលចិត្តផែនដីមនុស្សណាមានសិលមានសិលជាអលង្ការមនុស្សនោះគឺជាទីពេញចិត្តជាទីត្រេកអរជាទីរីករាយរបស់មហាជនគេចូលចិត្តសែបគប់គ្រប់គ្នាមិនថាចាស់មិនថាក្មេងមិនថាអាក្រក់មិនថាល្អមិនថាសមិនថាខ្មៅគេចូលចិត្តសែបគប់បុគ្គលណាមានសិលជាគ្រឿងអលង្ការណែញាតិញោមឯងសំសាលឲ្យអស់ហើយណោះអស់ហើយណោះអស់សាលលីងហើយណោះនៅឯងចាំមិនតែអស់ហើយអញ្ចឹងសំសាលទាំងអស់ហ្នឹងឯងរមែងជាទីស្រឡាញ់រមែងជាទីពេញចិត្តរមែងជាទីរីករាយដូចផែនដីនឹងចឹងណានៃមួយទៀតផែនដីនឹងឯងគឺជាទីចិត្តល្អมันមានរុនมันមានប្រេះมันមានបែកដាច់ពីគ្នាទេបុគ្គលនៃឯណាមួយចង់ឲ្យចិត្តស្និទ្ធល្អជាប់ល្អគឺជាអ្នកมันធ្វើឲ្យដាច់តើធ្វើมันធ្វើឲ្យដាច់សិលឲ្យសិលស្អាតសិលផលរផង់សិលដល់ប្រសើរសិលដល់ល្អតាំងចិត្តតែសុំឲ្យមិនខ្ចីឲ្យដាច់ណាញោមណាតាក្លុះសិលយ៉ាងម៉េចគេហៅសិលប្រព្រឹត្តសិលប្រព្រឹត្តឯញោមណាកណាត់សមកផ្ទាំងត្រូវពណ៌ខ្មៅមកវានៅស្អាតដូចមុនទេត្រូវពណ៌ក្រហមមកស្អាតដូចមុនទេមានតែសសុទ្ធបានស្អាតញាតញោមយ៉ាងណាមិញកាលណាសុំតាំងចិត្តតែសុំមិនមែនសុំមុខលោកឱកាសមយ៉ាងប៉ុន្តែវិសងវិសងរៈកណថាយៈរួចទៅពីយៈទៅវិញនោះយៈដាក់ចៅរួចទៅពីយៈនេះទៅវិញនោះទៅយៈដាក់កូនយៈដាក់មន់យៈដាក់ជ្រូកអីនោះមិនស្រួលមានយាយខ្លាំងអត់កូនអត់ចៅយៈគេយៈដាក់ក្បីគោអីក៏មានអញ្ចឹងអាត្រង់ហ្នឹងហើយតាំងចិត្តតែមិនឲ្យសិលហ្នឹងវាធ្លុះធ្លាយ
មិនឲ្យសិលហ្នឹងវាដាច់មិនឲ្យសិលហ្នឹងវាសើមកមួយទៀតគឺផែនដីនឹងឯងត្រោះទុកវត្ថុគ្រប់យ៉ាងស្រួលឡាក់ខ្ញុំហ៎សិលអ្នកណាមានត្រោះទុកវត្ថុគ្រប់យ៉ាងព្រោះសិលអបមាប្រៀបប្រដូចទៅនឹងផែនដីដើមឈើដើមកគីដើមកកោះដើមសលឹកដើមសឡៅដើមអីទាំងអស់ដោះបានអាស្រ័យលើមានផែនដីមែនទេញាតិញោមផ្ទះខ្មោកសាងបានអាស្រ័យលើមានផែនដីកន្លែងណាចោលនៅបានមិនចោលក៏នៅបានអាក្រក់ក៏នៅបានមិនអាក្រក់ក៏នៅបាននៅត្រត្រង់ទុកទាំងអស់ដោយស្រាដោយសារតែផែនដីតែបើយើងយកផែនដីឧបមាដូចជាសិលសិលត្រទាំងអស់នៅណាមានសិលដោះទាំងអស់ទៀនក៏ដោះភីវនីក៏ដោះស្ដាប់លោកទេក៏កើតមែនទេញ៉ែញ៉ែក៏រកគេក៏បានខ្វល់ខ្វាយក្នុងបំក៏បានអបច្ចាយណៈទៅវិញទៅមកក៏បានហេតុអីដោយសារអ្នកនោះមានសិលប្រៀបប្រដូចជាផែនដីត្រទុកកុសលប៉ុន្មានក៏ជាប់ដែរញោមឲ្យតែមានផែនដីហើយបើអត់សិលទេអត់ផែនដីនឹងទេចាប់ហើយស្អីក៏តែមិននៅដែរមែនទេញោមមែនអត់តើអត់ផែនដីចាប់ហើយគ្មានអីត្របានយ៉ាងណាមិញមនុស្សដែលប្រៀបប្រដូចផែនដីដែលត្រលនៅវត្ថុគ្រប់យ៉ាងទោះបីណឯងយ៉ាងម៉េចក៏យើងមិនខ្វល់តាំងចិត្តអញ្ចឹងញាតិញោមទោះបីណឯងយ៉ាងម៉េចក៏មិនខ្វល់ទោះបីយ៉ាងណាក៏មិនខ្វល់ខ្វល់តែរឿងខ្លួនឯងត្រទុកនៅសេចក្តីល្អសម្រាប់ខ្លួនឯងប៉ិនមនុស្សយើងច្រើនតែខ្វល់រឿងគេបើរឿងខ្លួនឯងមិនសូវខ្វល់ទេញោមជឿអញ្ចឹងហ៎រឿងខ្លួនឯងអាក្រក់មិនសូវខ្វល់ទេបើរឿងគេអាក្រក់ហ្នឹងអូនិយាយផោះភ្នែកក្លាក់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 និយាយអាលឺផងនិយាយខ្សឹបផងពេលខ្លះនិយាយចេញតែខ្យល់ក៏មានអើអើអានោះវាអញ្ចឹងអើអើឃើញតែគេណាស់ញោមណាស់ប៉ិនមកខ្លួនឯងមកបើយកមកនិយាយអញ្ចឹងស្ងាត់ឲ្យឈឹងខ្លួនឯងហើយបើគេនិយាយប៉ះខ្លួនឯងបំចង់ថាណាស់ញោមបានដុតណាស់មនុស្សយើងវាអញ្ចឹងឯងប៉ុន្តែបើតាំងចិត្តត្រតុកស្អីក៏មិនខ្វល់ខ្វល់តែសេចក្តីល្អសម្រាប់ខ្លួនឯងនិងញ៉ាំងសេចក្តីល្អរបស់ខ្លួនឯងសម្រាប់ជូនដល់អ្នកដទៃត្រតុកសេចក្តីល្អរក្សាសេចក្តីល្អឲ្យតម្លៃសេចក្តីល្អនិងធ្វើឲ្យអ្នកដទៃល្អដូចយើងដែរនេះទើបជាការប្រសើរមែនទេយាយទេណោចំណុចទី5អនុថាវិជាមិញមិញផែនដីនឹងប្រះចាក់សេចក្តីត្រៃអរគ្មានការបៀតបៀនគ្មានអីទាំងអស់យ៉ាងណាមិញមនុស្សណាដែលមានអញ្ចឹងត្រៃអរតែរបស់ដែលស្មើរកទទួលទានស្មើមិនកັບគេងគេមិនប្រវាញ់គេមិនលួចមិនឆក់មិនស៊ីលើស៊ីក្រោមពាក្យគេថាអញ្ចឹងស៊ីលើស៊ីក្រោមស្មើទៅសុខហើយខ្ញុំចង់បានសុខទេចង់បានសុខមិនមែនទៅបៀតបៀនអ្នកដទៃឲ្យគេកើតទុក្ខយកសុខតែខ្លួនឯងទេចង់បានតែខ្លួនឯងសុខមិនមែនឲ្យអ្នកដទៃឈឺចាប់ឲ្យសុខខ្លួនឯងទេចង់បានសុខមិនមែនឲ្យអ្នកដទៃចុកចាប់អ្នកដទៃវេទនាដែលសារតែយើងឲ្យយើងបានសុខទេចង់បានសុខស្វែងរកសេចក្តីសុខណាដែលគេក៏សុខយើងក៏សុខនេះបានមនុស្សស្មើណែញោមឯងញោមឯងយល់ឡាត់ចង់ឲ្យបានសុខខ្លួនឯងមិនមែនដើម្បីសុខខ្លួនឯងឲ្យគេវេទនាទេច
ង់បានសុខឯងអូដើរបៀតបៀនគេបើនិយាយរឿងអាក្រក់ក៏និយាយកើតស្អីក៏កើតឲ្យតែគេសរសើរខ្លួនឯងអូយាយល្អណាក្រាន់ណាបងតាក្រាន់ណាតាអូអក្រាន់មែនតែអ្នកដទៃវាឈឺចាប់ដោយសារយើងនោះអត់សុខស្មើទេឃើញទេញាតិញោមព្រះពុទ្ធសាសនាព្រះអង្គសម្ដែងឲ្យសេចក្តីសន្តិភាពគឺសុខស្មើស្មើគ្នាអញ្ចឹងមិនយើងសូត្រថាសំបីពុទ្ធសាសនារុងរឿងចម្រើនសំបីពុទ្ធសាសនាផ្សាយទូទៅពេញសកលលោកសំបីលោកទាំងមូលបានសុខនិងសន្តិភាពកញ្ញោមផ្លាប់សូត្រទេតែចង់អញ្ចឹងចង់ទាំងអស់គ្នាណាចង់ទាំងខ្មែរចង់ទាំងវៀតណាមចង់ទាំងថៃចង់ទាំងឡាវចង់ទាំងអស់មកពិភពលោកចង់ឲ្យសុខសន្តិភាពស្មើគ្នាបើចង់ឲ្យសុខស្មើគ្នាតើតែអ្នកទាំងអស់គ្នានឹងមានសិលហើយបើអត់សិលចាំតែសុខចុះមែនទេញោមណែអត់សិលតែមកស្ដាប់លោកទេនឹងក៏ភ័យខ្លាចបាត់ស្បែកជើងណែអត់សិលមកស្ដាប់លោកទេនឹងលង្កិតងឹតហេងសយនឹងតាមស្រួលបាត់ម៉ូតូទៀតឡើយឲ្យអ្នកអត់សិលនឹងតាមស្រួលបាត់មន់នេះឡើយអ្នកអត់សិលនឹងប្រយ័ត្ននឹងពេលខ្លះបាត់មន់បាត់មានប្រាក់បាត់ទ្រព្យសម្បត្តិដោយសារឯងមកអំពីអ្នកនោះมันមានសិលហើយបើមានសិលដូចគ្នាសុខស្មើគ្នាឃើញទេញាតិញោមធ្វើខ្លួនឯងឲ្យដូចជាផែនដីលើកឡើងចំណុចផលប៉ុណ្ណឹងគឺជាអ្នកមានចិត្តស្មើយល់ទេញាតិញោមយល់អត់សូមឲ្យញោមទាំងអស់ជាអ្នកមានចិត្តដូចជាផែនដីជាអ្នកមានចិត្តប្រព្រឹត្តទៅដូចជាផែនដីហើយមានធម៌សម្រាប់ខ្លួនឯងដូចជាការលើកឡើងឧបមាដូចផែនដីដូចនេះឯងសូមអនុមោទនាសាធុតិចតិចបានបន់ប៉ិនផ្លែកសាំងសាធុខ្លាំងខ្លាំងបានប៉ិនចង្អេរសាធុលឺជាងគេបានប៉ិនទលេមុខវែងអនុមោទនាដឹងប៉ណ្ណឹងចោះណាញោមណាការសម្ដែងធម៌ទេសនាលើកឡើងអំពីផែនដីដែលមានការបញ្ជាក់និងឧបមាប្រៀបធៀបទៅនឹងធម៌ទាំងឡាយ5យ៉ាងដែលបានរៀបរាប់ប៉ុណ្ណេះមានចំណុចលើសលោះខ្វះខាតយ៉ាងណាយ៉ាងណាសូមប្រគល់ម្ចាស់គ្រប់ព្រះអង្គញាតិញោមទាំងអស់មេត្តាភ័យទោសដោយសេចក្តីអនុគ្រោះចំពោះអង្គខ្ញុំកណាស្មារតីទាំងពីរព្រះអង្គអ្នកសម្ដែងបធរផងមុននឹងចប់ធម៌ទេសនាសូមលើកបុណ្យកុសលទាំងអស់នេះជូនដល់វិញ្ញាណក្ខន្ធបាសិកាប៊ូសានដែលបានទទួលមរណភាពគ្រប់នឹង100ថ្ងៃសូមកុសលនេះជូនដល់លោកបាសិការួចចាកអំពីទីថោកទាបទៅកាន់សុគតិភពសោយសម្បត្តិទឹកដល់វិសេសវិសាលម្យ៉ាងទៀតប្រគុណចាស់គ្រប់ព្រះអង្គញាតិញោមទាំងអស់អ្នកស្ដាប់ធម៌ទាំងនៅទីនេះទាំងស្ដាប់ឬសម្ដែងធម៌នៅទីណាកន្លែងណាសូមបរិបូរដោយបុណ្យបរិបូរដោយបញ្ញាកັບការនៅអសវៈធរដល់នាទីបំផុតនៃជាតិគឺព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនីអនុមោទនីបុណ្យអនុមោទនីមគ្គផលអនុមោទនីអយ៉ាងសង្ឃិពេនៈសម្បត្តាធរទេសនាសន្មតថាចប់ប៉ុណ្ណេះឯងអេវ៉ាំង